អឺសួស្តីបងប្អូនទាំងអស់គ្នានៅក្នុង TikTok និយាយទៅខ្ញុំរាប់អានបងប្អូនខ្ញុំមិនដែលគិតចង់បានអីពីបងប្អូនទេហើយខ្ញុំក៏ដែរចង់ពឹងពាក់អីបងប្អូនដែរខ្ញុំរាប់អានបងប្អូនគឺខ្ញុំចង់បានតែចិត្តស្មោះនិយាយទៅខ្ញុំចិត្តស្មោះទៅបងប្អូនហើយបងប្អូនមានចិត្តស្មោះមកខ្ញុំវិញប៉ុណ្ណឹងគឺខ្ញុំពេញចិត្តហើយបងប្អូនប៉ុន្តែឥឡូវខ្ញុំអត់មានលុយបងប្អូនខ្ញុំសុំខ្ចីបងប្អូនម្នាក់10ដុល្លារម្នាក់10ដុល្លារមកបងប្អូនចាំពេលខ្ញុំមានខ្ញុំសងវិញណាបងប្អូនណាខ្ញុំអរគុណច្រើនបងប្អូនខ្ញុំសង្ឃឹមថាបងប្អូននឹងឲ្យខ្ញុំខ្ចីបាទអរគុណច្រើនបងប្អូនតែប៉ុណ្ណេះម្នាក់10ដុល្លារម្នាក់10ដុល្លារតែ100នាក់មកឃើញ1000ដុល្លារបាត់ចុំយ៉ាឃើញអញមកអីអត់មានចាប់អារម្មណ៍ជាមួយអញតិចសោះហ្មងអាអីអានេះមានការអីបងឯងចាំបាច់មានការបងប្អូនមកលេងទៅអាសាច់ឈាមអាមានលុយ10 20ម៉ឺនទេអាលុយអត់មានទេបងអើយកុំថាឡើយ10 20ម៉ឺនបងតែ5000ក៏គ្មានដែរបង 10000 20000អីមានទេ 10000 20000 10000 20000អត់មានអាម៉េច5000ក៏គ្មានដែរនេះ 5000មានទៀតបាទអោហើយថោកមែនអាអត់ដឹងថាឯងថោកដល់ថ្នាក់ហ្នឹងទេបាក់ធ្វើម៉េចបើអត់មានហ្នឹងឯងពីណាចង់អត់មានលុយហ៎ហើយចុះឯងនឹងកុំខំប្រឹងហូឯងនឹងគួយអញ្ចឹងឯងបានលុយហូយបងហើយនិយាយរឿងខំប្រឹងខ្ញុំខំប្រឹងណាស់បងរាល់ថ្ងៃនេះអូចាំមើលបងផឹកខ្ញុំផឹកវើថ្ងៃខ្ញុំផឹកខារ៉ាបាវល្ងាចឡើងខ្ញុំផឹកហ្គេនស្បឺតទាំងអស់នេះគឺខ្ញុំផឹកដើម្បីតាមរង្វាន់តាមរង្វាន់បាទខ្ញុំឃើញគេត្រូវ100លានគេត្រូវឡានត្រូវអីអូអានេះការងារមិនប្រកាច់ខំប្រឹងទេប្រឹងតាមរង្វាន់ដកកណាអេខ្ញុំឃើញគេជោគជ័យដោយសារតាមរង្វាន់ច្រើនណាអើគេជោគជ័យអានោះវាសំណាងរបស់គេតែវាមិនមែនជាឯងទេខំប្រឹងធ្វើការទៅមិនបានលុយបាទកុំថោកពេកអូលុយគេអាពាក្យថោកថោក 10000 20000បានថោកអាពាក្យថោកធំនិយាយបងខ្ញុំជឿចាប់ហ្នឹងណាយល់អញអានខែអត់ផងដែរថោកមែនអូបងដកកអាហើយខ្ញុំភ្លេចសួរភ្លេចសួរស្អីបាយមកសួរខ្ញុំរឿងលុយតើបាយសួរដើម្បីអីសួរស្អីអញនឹងវាទូរស័ព្ទអស់លុយចាំចូលផឹកមិញឥឡូវល្ងាចអស់ហើយថាមកខ្ចីឯងចូលការទូរស័ព្ទតែបាយថោកអញ្ចឹងដល់អាតាំងអញជិះទៅមកចាក់តាំងអស់5លីត្រអូអស់5លីត្រអស់5000ទៀតនេះថាមកខ្ចីឯងក៏លោកបាន10000អីតែពេលដឹងឲ្យថោកអញ្ចឹងមកអញខាត់មកសងថ្លៃសាំងវិញយល់សងថ្លៃសាំងវិញជិះមកខ្លួនឯងសងថ្លៃសាំងអញជិះមកបើឯងអត់មានលុយអញស្អីផងឯងមិនត្រូវសងអញបងអីធ្វើម៉េចបើគ្នាគ្មានទេនេះអា5000ហ្នឹងក៏គ្មានដែរថោកមែនអញនេះពិបាកបណ្ដៅដល់អាមានប្អូនមួយនេះបណ្ដៅវាអត់កើតជាមនុស្សទេអានេះយើងកើតជាមនុស្សដៃពីរជើងពីរនេះសាច់ដុំឯងធំធំណារៀបហើយទៅលីសៃក៏បានថ្ងៃ4 5ម៉ឺនទេហើយមកដល់អង្គុយអញ្ចឹងបានលុយបងអើយបងឯងវាយបងឯងចំណាប់វាយមិនអត់លុយដូចខ្ញុំណៃផងមិនអត់លុយទេតែអញវាមិនទាន់មានណាយល់ទេតែឯងនេះវាអត់មានលុយអញខ្ចីថ្ងៃក្រោយខំប្រឹងតិចបានអីក៏ទុក10000 20000នឹងខ្លួនដែរចំណុកពេលគេមកខ្ចីយើងទៅបានអីក៏យើងមានលុយគេតិចតួចដែរមិនមែនអត់អញ្ចឹងសោះទេខ្ញុំសុំទោសបងដែរអើអត់មានលុយឲ្យបងឯងខ្ចីបាទឯងដឹងខុសតាមចឹងទៅហើយថ្ងៃក្រោយខំប្រឹងតិចបាទកុំឲ្យគេដៀលគេដកក្បាលអញបងឯងនេះបាទមិនអីទេបងឯងមកខ្ចីលើក្រោយដល់ក៏បានហ្មងបងអើលើក្រោយកុំអញខកជើងចឹងអានេះអញបងឯងណាបើគេណាស់ដតីងាប់អើយគេសោតនិយាយដើមបាក់មុខអញបងឯងទៀតណា